អាហារដូចជាធ្វើឲ្យសុខភាពប្រទះពោះវៀនរបស់ហើយភាពមាំទាំនៃប្រព័ន្ធស្មារតី But over the past few decades, our lifestyle has actually changed and we're altering the metabolism that's occurring in our bodies. ចឹងនិយាយមែនតើទៅកាលពីឆ្នាំកន្លងមកឬក៏យើងថាពី3ទសវត្សរ៍កន្លងមកហ្នឹងគឺរាងកាយរបស់យើងដោយសារតែសុខភាពមេតាបូលិកមានការផ្លាស់ប្ដូរអញ្ចឹងក៏មានការផ្លាស់ប្ដូរគុណភាពសុខភាពទៅតាមនោះដែរ And this is mostly related to our diet because we're now consuming a large amount of these very sugar-dense foods that are very low in any nutritious value. ហើយដោយតែយើងចូលបបរំការផ្លាស់ប្ដូរនៃរូបរាងកាយរបស់យើងហ្នឹងគឺអាស្រ័យទៅលើរបបអាហារដែលយើងញ៉ាំឬក៏ហូបចុកប្រចាំថ្ងៃដោយសារតែរបបអាហារយើងប្រចាំថ្ងៃហ្នឹងវាកន្លងមកហ្នឹងគឺសុទ្ធតែដូចថាមានជាតិស្ករផ្អែមច្រើនហើយធ្វើទៅវិញសារធាតុដែលសម្រាប់ចិញ្ចឹមរាងកាយរបស់យើងឲ្យបានត្រឹមត្រូវគឺយើងញ៉ាំបន្តិចទៅវិញ And these foods contain a lot of these very simple sugars that changes the way our body processes food for fuel. ចឹងយើងនឹងតែចំណីអាហារដូចឃើញនេះគឺមានជាតិស្ករច្រើនណាស់ហើយវាធ្វើឲ្យសុខភាពរបស់យើងរាងកាយរបស់យើងនឹងមានការផ្លាស់ប្ដូរដោយសារអីដោយសារអន្តរជាតិឬក៏ប្រេងសាំងដែលយើងចាក់ចូលទៅនឹងវាអត់ត្រូវនឹងអ្វីដែលរាងកាយរបស់យើងត្រូវការដើម្បីឲ្យសុខភាពល្អ And when it changes the metabolism in our body, it actually makes it more difficult for us to lose weight and to become healthy. អញ្ចឹងគឺអ្វីដែលយើងចង់បាននៅទីនេះគឺដូចបងប្អូនគ្រប់គ្នាយល់ហើយកាលណាមានការផ្លាស់ប្ដូរចំណីអាហារប្រេងឥន្ធនៈដែលចូលទៅបម្រើរាងកាយរបស់យើងវាធ្វើឲ្យសុខភាពមេតាបូលិករបស់យើងហ្នឹងគឺវាអត់ល្អដល់វាអត់ល្អទៅវាទៅជារាងកាយរបស់យើងហ្នឹងកុំខ្វះទឹកជ្រៅស្អីចឹងទៅហើយយើងតាំងវាធ្វើអ្វីមួយដើម្បីឲ្យស្រកទៅដែរ And it also makes our bodies release a large amount of insulin to deal with these high sugar foods. And this is actually not good for our bodies over the long term. ចឹងយើងដឹងផងដែរថានៅក្នុងរាងកាយរបស់យើងមានជាតិអាំងស៊ូលីននោះគឺវាសម្រាប់នាំជាតិស្ករដែលវាលើកហើយនៅក្នុងរាងកាយរបស់យើងប៉ុន្តែដោយសារតែអាហាររបស់យើងស្ករនឹងច្រើនពេកទៅយើងទៅធ្វើបាបអាហារយើងនោះអាគ្រឿងជាតិស្ករនោះឲ្យរឹតប្រយ័ត្នយើងទៅអញ្ចឹងរាងកាយរបស់យើងទាំងមូលសម្រាប់រយៈពេលវែងយូរទៀតគឺធ្វើឲ្យតែបាក់ទៅ And these simple sugars are actually carbohydrates, but there's another type of carbohydrate that is very beneficial for our health. That is fiber. ចឹងមួយទៀតយើងត្រូវដឹងថាបើសិនជាក្នុងរាងកាយរបស់យើងមានជាតិស្ករនោះវាហៅថាផ្អែមហ្នឹងហើយដើម្បីជួយបំផាត់បានគឺយើងត្រូវមានរបបអាហារឬក៏អ្វីដែលទៅមាន fiber ទៀតឲ្យពុះខ្សែ And the government actually sets recommendations for the amount of dietary fiber we should consume each day. អញ្ចឹងយើងខាងរដ្ឋាភិបាលរបស់ប្រទេសមួយដែលមានការជឿនលឿនហ្នឹងគាត់តែងតែនិយាយបញ្យល់បង្កើតជាគោលនយោបាយទៅច្បាប់ថាទៅតែបញ្ចូលជាតិ fiber ឬក៏ជាតិសរសៃហ្នឹងទៅក្នុងរបបអាហារប្រចាំថ្ងៃរបស់យើងឲ្យត្រូវតាមចំនួនរាងកាយត្រូវការ And that recommendation is, of course, 25 grams per day for women and 38 grams per day for men. But for many of us, it is a struggle to reach these daily limits. ចឹងអ្វីដែលគេតែងមកសម្រាប់
ឲ្យយើងម្នាក់ញ៉ាំហ្នឹងគឺសម្រាប់ស្ត្រីត្រូវមានជាតិសរសៃ fiber ហ្នឹង25មីលីក្រាមហើយសម្រាប់បុរស38មីលីក្រាមក្នុងមួយថ្ងៃច្រឡំមិនមីលីក្រាមទេក្រាមសំទោសក្រាមណា And consistently over the last few decades, we've seen in large-scale studies that the fiber intake is not reaching these limits. So it's very difficult for the average person to get enough fiber in their diet. ចឹងយើងសូមរំលឹកឡើងវិញបន្តិចទៀតថាទោះបីជាមានដូចអាការតាក់តែងជួយជាអាចកាត់តល់ទៅដល់ជនគ្រប់គ្នាឲ្យចិត្តសរសៃ fiber ហ្នឹងបានច្រើនហើយរយៈពេលប្រមាណ 20-30 ឆ្នាំកន្លងមកនេះក៏ដោយក៏ម្នាក់នៃពួកយើងនឹងនៅមិនទាន់ផ្លាស់ប្ដូរបានន័យថាយើងអ្នកខ្លះក៏ផ្លាស់ប្ដូរតែមិនបានញ៉ាំឲ្យគ្រប់គ្រាន់ចំនួនក្រាមដែលដូចតែគេកំណត់នៅក្នុងសញ្ញានេះប្រមាណក្រាមសម្រាប់ស្ត្រីប្រមាណក្រាមសម្រាប់បុរសនោះឡើយ And with low fiber intake, which is very common with these very high sugary foods that we are often consuming, we are seeing a change in people's health outcomes. ចឹងដោយសារតែយើងមិនអាចធ្វើបាននឹងឯងគឺយើងមានជាតិសរសៃឬជាតិ fiber នៅក្នុងប្រភពអាហារយើងនៅក្នុងវិស័យរបស់យើងពេលដែលយើងញ៉ាំចូលបានថាយើងបាត់គ្រប់គ្រាន់ជាតិ fiber អញ្ចឹងបើជាតិ fiber ទៀតវាទៅជាមានជាតិស្ករខ្ពស់អញ្ចឹងបើកាលណាមានជាតិស្ករខ្ពស់ក៏វាធ្វើឲ្យមានការផ្លាស់ប្ដូរគុណភាពសុខភាពរបស់រាងកាយយើងគ្រប់វិស័យ So metabolic health is actually defined as being healthy in 5 key areas. But this study actually shows that 88% of adults are considered metabolically unfit. អញ្ចឹងបើយើងឯកទៅលើការសិក្សាពីច្រើនទៅលើមនុស្សរបស់យើងអំពីប្រព័ន្ធរំលាយអាហារល្អឬក៏មិនល្អអាចច្រើនបានលទ្ធផលថាមនុស្សពេញវ័យយើងប្រមាណជា89%មានមេតាបូលិកសមរម្យគ្រប់គ្រាន់សម្រាប់បង្កើតការរាងកាយ And even in Cambodia, these studies are showing that poor metabolic health is on the rise and leading to health complications. ចឹងនៅក្នុងសូម្បីតែនៅក្នុងប្រទេសកម្ពុជារបស់យើងក៏គេមានធ្វើការសិក្សាផងដែរថាប្រព័ន្ធមេតាបូលិកនៅក្នុងមនុស្សក្នុងប្រទេសរបស់យើងហ្នឹងគឺសុខភាពនៃការទុំខ្សោយមែនទែនគឺណាជាកន្លែងនេះគេដាក់សម្លេងថាការទុំខ្សោយសុខភាពមេតាបូលិកណាវាអាចឈានទៅរកផលប៉ះពាល់សុខភាពរយៈពេលវែងទៅថ្ងៃក្រោយទៅណាអញ្ចឹងការសិក្សាហ្នឹងឃើញថានៅក្នុងកម្ពុជារបស់យើងហ្នឹងសុខភាពមេតាបូលិកហ្នឹងនៅខ្សោយណាស់ក្នុងចំណោម And this scientific paper actually describes 2 large studies conducted in Cambodia that show that diabetes rates are very high in both urban and rural environments. អញ្ចឹងនៅក្នុងអត្ថបទជាតដែលផលបាទសិក្សាស្រាវជ្រាវ Hello, can you speak again, please? Maybe Dr. Lucas is lost. Hello. ចាពូ It disconnected. ចាទទួលបាន Okay. May I repeat again? ការសិក្សានៅក្នុងប្រទេសកម្ពុជារបស់យើងនោះគេបានធ្វើឲ្យមានលទ្ធផលអញ្ចឹងឯកសារជាលទ្ធផលបែបសិក្សាវិទ្យាសាស្ត្រទៅលើប្រទេសកម្ពុជារបស់យើងនោះទៅលើប្រជាជនកម្ពុជារបស់យើងនោះឃើញថាបានទទួលលទ្ធផលពីរធំដែលមនុស្សកំពុងតែកើតច្រើនជាងគេទីមួយគឺជំងឺទឹកនោមផ្អែម So I mentioned that metabolic health is defined as being healthy in 5 key areas. And those are healthy blood glucose levels, normal blood pressure,
and a healthy waist circumference. ខ្ញុំធ្លាប់បានលើកឧទាហរណ៍ហើយគឺថាសម្រាប់មនុស្សរបស់យើងដែលត្រូវការគឺវាមានជាតិសំខាន់5យ៉ាងយ៉ាងទី1ដូចយើងមានក្លូកូសហើយយើងមានសភាពឈាមល្អហើយនឹងការវត្តកេះដែរ And also healthy cholesterol levels. And this is what is considered good metabolic health. And is what those 12% in that study are considered when we talk about being metabolically fit. អញ្ចឹងអ្វីដែលយើងចង់បាននោះគឺទី4គឺ cholesterol គឺ cholesterol នេះក៏ចាំដែរហើយនៅក្នុងការសិក្សាហ្នឹងគឺគេបានឃើញថាមានតែ 12% ប៉ុណ្ណោះដែលមាន metabolic មានសុខភាព metabolic សមស្រប But for many of us, we are not healthy in one of these key characteristics. And this is could be that some of these are in the wrong direction. We might have high LDL cholesterol, and this puts us at increased risk of metabolic syndrome. អញ្ចឹងនៅក្នុងនេះគឺពីការសិក្សានេះដូចគ្នាបើសិនជាអ្នកដែលមានសុខភាព metabolic ត្រឹមតែ 12% អញ្ចឹងសល់ពីនោះសុទ្ធតែអ្នកដែលមិនសមស្របដែរបានន័យថាសុខភាព metabolic គឺនៅអំខ្សោយអញ្ចឹងវាធ្វើឲ្យប្រព័ន្ធជាតិជាប់របស់យើងវាធ្វើឲ្យសុខភាព metabolic តាម HDL អីក៏ខ្សោយទៅតាមនឹងយើងមិនល្អ And if we develop metabolic syndrome, that puts us at an increased risk of other health problems and disease later in our life. អញ្ចឹងយើងដឹងថាយើងត្រូវបង្កើតអ្វីដែលជាជំនួយសម្រាប់ជួយឲ្យសុខភាពរបស់យើងបានល្អប្រសើរហើយតែកាលណាសុខភាពគឺទៅយើងបានល្អប្រសើរទីពិសេសសុខភាព metabolic ហ្នឹងអញ្ចឹងធ្វើឲ្យជីវិតរស់នៅរបស់យើងទៅមុខក៏បានល្អប្រសើរតាម So this tells us that metabolic health is the key to reducing this risk of health problems and disease later in life. អញ្ចឹងនៅក្នុងជីវិតរបស់យើងត្រូវការសពបែបយ៉ាងឲ្យមានភាពល្អបណ្ណាយើងមានសុខភាពល្អតែផ្ដើមចេញពីសុខភាព metabolic គឺយើងនឹងបានទទួលជីវិតគ្រប់នៅល្អប្រសើរ This can be things such as fatty liver disease, type 2 diabetes, heart disease, and even dementia and migraines. ហើយបើសិនជាសុខភាពរបស់យើងមិនល្អសុខភាព metabolic របស់យើងមិនល្អចឹងវានាំឲ្យផ្សេងជាច្រើនដូចជាជំងឺខ្វាត់បានថាសុខតែខ្លាញ់ដូចជាការជំងឺសន្លាក់ដៃជំងឺបាត់តា Maintaining good metabolic health is very important, and it is the best thing that we can do to improve our body's function and maintain that optimal health and well-being. អញ្ចឹងយើងត្រូវដឹងថាយើងត្រូវតែធ្វើយ៉ាងម៉េចឲ្យសុខភាព metabolic របស់យើងនឹងបានល្អនេះជារឿងសំខាន់ហើយតែណាតែសុខភាព metabolic របស់យើងល្អក៏យើងធ្វើឲ្យសុខភាពរាងកាយរបស់យើងទាំងមូលបានល្អប្រសើរតែតែណាសុខភាពរាងកាយរបស់យើងទាំងមូលបានល្អប្រសើរក៏ធ្វើឲ្យយើងមានសុខភាពយើងហៅថាសុខុមាលភាពដែរ And the other interesting factor is that metabolic health, poor metabolic health, is actually related to poor immune health. អញ្ចឹងគឺយើងត្រូវដឹងថាបើសិនជាយើងមានសុខភាព metabolic មិនល្អនោះក៏វានាំទៅឲ្យសុខភាពប្រព័ន្ធជាតិស្វាមនៃរាងកាយរបស់យើងទាំងមូលមិនល្អចឹងដែរ And this is a very important and very serious link, and one that is often overlooked when we think about our general health. ចឹងគ្រប់ពេលដែលយើងគិតអំពីសុខភាពទូទៅនៃរាងកាយរបស់យើង
គឺយើងត្រូវពិនិត្យមើលតំណែងដ៏មានសារៈសំខាន់ដែលដូចថាបែងចែកគ្នាមិនបាច់គឺរវាងសុខភាពអាប៉ុណ្ណេះហើយនិងសុខភាពទីស្វាម And research actually shows us that unhealthy individuals suffering from poor metabolic health can have an immune system that is not functioning correctly. And this can put us in this low state of chronic inflammation. ចឹងយើងដឹងដែរថាបើសិនជាយើងមានការសិក្សាស្រាវជ្រាវបង្ហាញឲ្យឃើញថាមានមនុស្សដែលមិនមានសុខភាពល្អជាទូទៅហ្នឹងគឺក៏នាំឲ្យមានប្រព័ន្ធភាពស៊ាំរបស់ហ្នឹងអត់ល្អទៅតាមនឹងដែរអញ្ចឹងកាលណាប្រព័ន្ធភាពស៊ាំរបស់យើងមិនបានល្អអញ្ចឹងដែរអញ្ចឹងវានាំឲ្យមានការរលាករ៉ាំរ៉ៃនៅក្នុងរាងកាយរបស់យើងនៅកន្លែងណាមួយយើងមិនច្បាស់ទេប៉ុន្តែគឺវាត្រូវតែមានការរលាកជាទូទៅចឹងមក And uncontrolled inflammation in the body is not good for our overall health and well-being. And this can lead to other complications. So it's almost a cycle of poor metabolic health will continuously cause poor immune health. អញ្ចឹងគឺយើងដឹងថាវាជាទូទៅយើងគឺតែវាជាការវិលទៅវិលមកដូចកង់រទេះអញ្ចឹងកាលណាយើងមានការរលាករ៉ាំរ៉ៃជាទូទៅនៃរាងកាយរបស់យើងគឺវាបណ្ដាលមកពីសុខភាពនៃការបរិយាកាសយើងម្នាក់ៗហ្នឹងវាខ្សោយវាអត់ល្អហើយកាលណាវាខ្សោយវាអត់ល្អវាក៏មិនធ្វើឲ្យរាងកាយរបស់យើងហ្នឹងមានសុខុមាលភាពដែរហើយបើកាលណាវាអត់មានសុខុមាលភាពអញ្ចឹងក៏វានាំទៅឲ្យសុខភាពប្រព័ន្ធភាពស៊ាំរាងកាយរបស់យើងទាំងមូលហ្នឹងវាខ្សោយចឹងដែរអញ្ចឹងដូចកង់រទេះចឹងគឺវាវិលទៅវិលមក And metabolic health and immune health is also strongly interconnected with our gut health and our gut microbiome, which is those beneficial bacteria that lives in our gut. អញ្ចឹងយើងធ្លាប់ដឹងរួចមកហើយគឺថាយើងមានប្រភពពោះវៀនរបស់យើងដែលប្រភពពោះវៀនហ្នឹងត្រូវការតាមម៉េចឲ្យមានសុខភាពល្អហើយកាលណាវាមានសុខភាពល្អគឺស្មើនឹងថានៅក្នុងប្រភពពោះវៀនរបស់យើងមានពពួកបាក់តេរីល្អដែលមានការថែទាំប្រភពពោះវៀនរបស់យើងហៅពួកអី microbiome ណាអញ្ចឹងវាធ្វើឲ្យសុខភាពប្រភពពោះវៀនរបស់យើងហ្នឹងបានល្អ And this is because our gut is a source of so many important molecules which helps to optimize our health. អញ្ចឹងគឺយើងដឹងហើយថារាងកាយរបស់យើងគឺអ្វីដែលយើងមានជាច្រើននោះគឺពួក molecule អញ្ចឹងយើងដឹងថាវាត្រូវធ្វើម៉េចដើម្បីឲ្យល្អសុខុមាលភាពយើងមានសុខុមាលភាពយើងមានសុខភាពអត់ដូចយើងពីការវិលជុំពីខាងលើមកកាលណាមួយកូនចៅវាធ្វើឲ្យមួយកូនចៅតបតគ្នាទៅយើងត្រូវធ្វើយ៉ាងម៉េចដើម្បីថែរក្សាឲ្យបានល្អ In fact, the nutrients that are produced in the gut by beneficial bacteria as they break down things like fiber can actually change the way we use nutrients for energy. អញ្ចឹងយើងដឹងថាអ្វីដែលប្រភពពោះវៀនរបស់យើងត្រូវការគឺអាហារដែលយើងហៅថាមានសារធាតុចិញ្ចឹមនៅកាលណាយើងបានញ៉ាំចូលអាហារមានសារធាតុចិញ្ចឹមទៅប្រភពពោះវៀនរបស់យើងនឹងក៏បានល្អដោយសារយើងជាពិសេស fiber បើមិនទេវាអាចផ្លាស់ប្ដូរសុខភាពរបស់យើងធ្វើឲ្យកម្លាំងធម្មពលរបស់យើងក៏ខ្សោយតែបើយើងដាក់អាហារសារធាតុទៅត្រឹមទៅមានជាតិសរសៃអីត្រឹមត្រូវតាមរាងកាយប្រកាសនោះវានឹងធ្វើឲ្យមានការផ្លាស់ប្ដូរសុខភាពរាងកាយរបស់យើងទៅជាកម្លាំងប្រាំងរបស់យើងទៅវិញ And this is why achieving good gut health is as important as your metabolic health. So it's really important to strive for this to achieve your optimal health goals. យើងត្រូវដឹងថា
យើងត្រូវធ្វើយ៉ាងម៉េចយើងសម្រេចឲ្យបានគឺសុខភាពល្អរបស់ប្រទេសរៀនរបស់យើងហើយកាលណាតាប្រទេសរៀនរបស់យើងមានសុខភាពល្អហើយក៏វាស្មើនឹងឲ្យដែលមេតាបូលិកនោះមានសុខភាពល្អសម្រាប់ធ្វើការបង្ការរាងកាយរបស់យើងទៅមុខផងដែរ And beneficial fiber, like those scientifically backed and unicity products, can really function as a prebiotic, which is an indigestible part of the diet that helps that beneficial bacteria to really thrive. អញ្ចឹងយើងកុំភ្លេចថានៅក្នុងរាងកាយរបស់យើងនឹងគឺត្រូវការរបបអាហារល្អប៉ុន្តែអារបបអាហារល្អហ្នឹងក៏វាមានបែងចែកទៅតាមនឹងដែរសំខាន់បំផុតយើងត្រូវយល់អំពី fiber អញ្ចឹង fiber ហ្នឹងគឺជាអ្វី fiber គឺជាគេហៅថា prebiotic ពួក prebiotic ហ្នឹងគឺយើងធ្លាប់បានដឹងមុនមកហើយថាវាមានសារៈសំខាន់យ៉ាងម៉េចសម្រាប់សត្វដែលល្អរស់នៅក្នុងប្រទេសរបស់យើង And as the beneficial bacteria uses this important fiber for energy, it produces these important nutrients that help our own bodies. អញ្ចឹងអ្វីដែលយើងត្រូវដឹងគឺអ្វីដែលជាសត្វល្អនៅក្នុងប្រទេសរបស់យើងតាមរយៈដែលយើងញ៉ាំអាហារផ្សៃ fiber ហ្នឹងគឺពួកបាក់តេរីដែលល្អពួកបាក់តេរីដែលល្អធ្វើយ៉ាងម៉េចគឺវាចូលទៅតាមចំណីអាហារមានសារៈជាត្រឹមត្រូវណាំចូលក្នុងប្រទេស And they can also change the types of bacteria that lives there. So fiber can actually support more beneficial bacteria to grow, which in turn supports your health. អញ្ចឹងជាទូទៅវានឹងធ្វើឲ្យបាក់តេរីហ្នឹងមានការផ្លាស់ប្ដូរពួកសរសៃពួក fiber ហ្នឹងនឹងធ្វើឲ្យពួកសត្វបាក់តេរីហ្នឹងមានការផ្លាស់ប្ដូរនៅក្នុងប្រទេសរបស់គេអញ្ចឹងវាជួនកាលវាអាចជួយទៅឲ្យបាក់តេរីល្អហ្នឹងមានការលូតលាស់បំផុតច្រើនអញ្ចឹងវាស្មើនឹងមានសុខភាពល្អនៃប្រទេសរបស់ Fiber is also very important for helping to keep us regular, and this is because it can actually help to form gels, which makes our stools softer and easier to pass. អញ្ចឹងគឺមួយទៀតគឺយើងត្រូវផងដែរថាអ្វីដែលយើងចង់បានគឺជាតិសរសៃអាហារជាតិសរសៃឬ fiber ហ្នឹងវានឹងធ្វើឲ្យប្រទេសរបស់យើងរបស់យើងទៅបានសុខល្អទន្ទឹមនឹងវាបានធ្វើឲ្យពួកសត្វល្អរស់នៅលូតលាស់នៅក្នុងប្រទេសរបស់យើងហ្នឹងហើយតែពេលដែលវាយើងមនុស្សម្នាក់ត្រូវចេញសំណល់ហៅថាកាកសំណល់ចេញពីការឯករបស់យើងវាហៅថាបងឬក៏បត់ជង្គង់អីយ៉ាងទៅដែរចឹងជាមុខរបស់យើងក៏វាទុនងាយស្រួលទៅយើងបត់ជើងមកវាមិនប៉ះពាល់ឬក៏មិនឲ្យមានចេញឈាមអីតាមពីរបបដែរ It can also act like a bulking agent, which is really important for the gut environment and helps to promote beneficial bacteria's growth and also to maintain a healthy overall gut environment. អញ្ចឹងយើងត្រូវដឹងថាវាជាភ្នាក់ងារមួយដែលមានតួនាទីសម្រាប់ធ្វើឲ្យបរិស្ថាននៃប្រទេសរបស់យើងបានល្អប្រសើរហើយកាលណាដែលប្រទេសរបស់យើងមានបរិយាកាសឬក៏បរិស្ថានល្អប្រសើរហើយវាក៏ជួយឲ្យពួកសត្វបាក់តេរីល្អហ្នឹងលូតលាស់បានច្រើនសម្រាប់ធ្វើឲ្យសុខភាពរាងកាយរបស់យើងទាំងមូលបានល្អប្រសើរ I like to think of it as like maintaining your garden pot plants where you provide soil and water, and this helps their stability and their growth. អញ្ចឹងការដែលយើងត្រូវរៀបចំថែទាំសុខភាពរាងកាយរបស់យើងទាំងមូលហ្នឹងគឺដូចជាប្រទេសជាដើមហ្នឹងគឺមិនខុសគ្នាពីយើងដាំដំណាំឬក៏យើងធ្វើអីនៅលើដីគឺត្រូវការដីមានជាតិគឺត្រូវការដាក់ទឹកហើយដើមដាក់ And these benefits of fiber is part of the reason why we see health benefits in our body beyond the gut itself. អញ្ចឹងយើង
ត្រូវចងចាំផងដែរថាអាហារសរសៃ fiber នេះគឺវាល្អសម្រាប់ឲ្យសុខភាពទូទៅនៃរាងកាយរបស់យើងបានល្អប្រសើរហើយក៏វាធ្វើឲ្យប្រព័ន្ធរាងកាយហ្នឹងមានសុខអស់ហើយ These important chemical compounds and nutritional properties actually promote the growth of this beneficial bacteria. And we use these important molecules to really help our own health. អញ្ចឹងអ្វីដែលយើងត្រូវយល់គឺថានៅក្នុងរាងកាយរបស់យើងវាមានទាំងគីមីវាមានទាំងអាហារមានសារធាតុចិញ្ចឹមឬក៏ប្រព័ន្ធរាងកាយរបស់យើងដែលត្រូវធ្វើឲ្យបាក់តេរីល្អលូតលាស់ច្រើនឬក៏មានសុខភាពល្អនៅក្នុងរាងកាយរបស់ And this is why we see so many benefits associated with good gut health away from the gut, such as being important for our immune health, anti-obesity, helping with our allergies. It has a range of important properties for your overall health and well-being. អញ្ចឹងយើងត្រូវដឹងថាសុខភាពរបស់យើងជាទូទៅចាំបាច់ត្រូវតែល្អព្រោះដើម្បីឲ្យយើងមានសុខភាពល្អគឺចាប់ផ្ដើមពីប្រព័ន្ធរាងយើងនឹងឯងដែលត្រូវមានសុខភាពល្អទូទៅហើយកាលណាប្រព័ន្ធរាងរបស់យើងមានសុខភាពល្អទូទៅហើយនោះវាក៏នឹងធ្វើឲ្យសុខភាពប្រព័ន្ធភាពស្វ័ងរបស់យើងទូទៅនឹងបានល្អប្រសើរវាអាចប្រឆាំងនឹងការប្រតិកម្មអលិជីអីផ្សេងៗដែលជាតាមលក្ខណៈអញ្ចឹងវាថែទាំសុខភាពរបស់យើងទូទៅបានល្អប្រសើរធ្វើឲ្យរាងកាយរបស់យើងនឹងមានសុខុមាលភាព So I'm going to talk about some of the ways that we can really help to reverse some of the issues of poor metabolic health and really get us back onto that track of good gut health, which will help our overall metabolic health and our well-being. អញ្ចឹងឥឡូវយើងលើកខ្លួនយើងទៅទៀតថាព្រោះមានបញ្ហាការដែលយើងត្រូវស្រាយហ្នឹងយើងលើកពីសុខភាពមិនសូវល្អប្រសើរនៃប្រទេសពោះវៀនរបស់យើងក៏ដូចជាសុខភាពមិនល្អប្រសើរនៃសុខភាពមេតាបូលិករបស់យើងអញ្ចឹងយើងធ្វើយ៉ាងម៉េចដើម្បីឲ្យសុខភាពទូទៅនៃរាងកាយរបស់យើងបានល្អប្រសើរហើយយើងរស់នៅដោយមានសុខុមាលភាពទៀតអញ្ចឹងយើងត្រូវរកអ្វីមកដោះស្រាយ And the range of products I'm going to talk to you about tonight will really help to support your gut health and have a foundation to build your optimal health. អញ្ចឹងអ្វីដែលខ្ញុំនឹងណែនាំឲ្យបងប្អូនបានទៀតតែនេះគឺយើងមានផលិតផលច្រើនណាស់តែព្រឹកការជួយធ្វើឲ្យរាងកាយហ្នឹងបានល្អតើទៅទីអត់ទៅ So the Unicity Cleanse Kit is a fantastic way to give your gut a fresh start or a clean slate, if you like. អញ្ចឹងគឺនៅក្នុងហ្នឹងយើងលើកមួយឈុតសម្រាប់ដែលយើងហៅថានៅក្នុងក្រុមហ៊ុន Unicity របស់យើងនោះបានបង្កើតនៅឈុតសម្រាប់យើងសម្អាតនៅក្នុងរាងកាយរបស់យើងដូចយើងបាននិយាយពីកត្តាមកខ្លះហើយ This will help to support your gut and give it that boost to your beneficial bacteria and your microbiome. អញ្ចឹងយើងមានតាំងពីបាក់តេរីល្អហើយនឹង microbiome អញ្ចឹងវាជួយអីខ្លះវាជួយការលាងសម្អាតឈុតលាងសម្អាតហ្នឹងវាជួយគ្រប់គ្រងដល់ប្រព័ន្ធរាងរបស់យើងឲ្យមាន microbiome និងមានពពួកសត្វបាក់តេរីល្អសម្រាប់ជាជំនួយដល់សុខភាពប្រព័ន្ធរាងរបស់យើង It can help to repair and re-energize your gut environment to make a base to really continue your gut health and metabolic health journey. អញ្ចឹងគឺយើងត្រូវដឹងថាអ្វីនៅក្នុងរាងកាយរបស់យើងកាលណាវាបំពេញតួនាទីរបស់វាដូចជាយើងធ្វើដំណើរអញ្ចឹង
អញ្ចឹងពេលដែលយើងធ្វើដំណើរហ្នឹងគឺវាត្រូវមានអីខូចខាតគឺត្រូវជួសជុលបើសិនជាវាខ្សោយយើងត្រូវបន្ថែមកម្លាំងវាឲ្យវាមានធម៌ពលខ្លាំងឡើងវិញប្រៀបដូចជាសុខភាពនៃការផលិតរបស់យើងនៅក្នុងរាងកាយអញ្ចឹងយើងត្រូវបញ្ចូលអ្វីដែលត្រឹមត្រូវហើយរាងកាយរបស់យើងត្រូវការដើម្បីឲ្យសុខភាពនៃការផលិតរបស់យើងនោះបានល្អអញ្ចឹងការធ្វើដំណើរទៅមុខទៀតនៃជីវិតហ្នឹងក៏ដូចជាការធ្វើដំណើរទូទៅរបស់យើងដែរគឺរលូនទៅមុខ So consisting of Life Fiber, Paraway Plus, and the Nature's Tea, it's actually coupled with this 30-day program that you can use throughout the year, and it's really designed to give you that boost to your gut health. អញ្ចឹងនៅក្នុងនេះគឺយើងមានផលិតផលទៀតដូចជាពួកLife Fiber ពួក Nature's Tea Paraway Plus អីជាដើមគឺមានច្រើនប្រភេទដែលមាននៅក្នុងកម្មវិធីរបស់យើង And you can also complement these products with the additional use of Red Clover Plus and the LGNDT, which I will discuss with you also tonight. អញ្ចឹងនៅក្នុងនេះគឺយើងមានច្រើនដែលខ្ញុំនឹងលើកយកមកពិភាក្សាជាមួយនឹងបងប្អូននៅទីត្រីនេះបន្តិចទៀតយើងដឹងហើយដូចជាពួកដែល Red Clover Plus និងផ្សេងអីច្រើនណាស់មិនឃើញ And first in kit is of course Life Fiber, and this provides you with some soluble and insoluble fiber, which really helps to give that stool structure that I talked about, which provides almost a natural colon cleanse. អញ្ចឹងអ្វីដែលមាននៅក្នុង Life Fiber នោះគឺដូចជាវាជួយវាជាជាតិសរសៃដែលវាមិនរលាយFiber គឺវាថែរក្សាខ្លួនវាដើម្បីជួយទៅដល់សុខភាពរបស់យើងតាមផ្នែកដែលវាត្រូវ And a solid stool formation is very important to restore balance to the gut environment, because a healthier, bulkier stool actually helps the gut muscles, if you like, to contract and move the stool through the body. អញ្ចឹងយើងនិយាយថាពួក Life Fiber ឬក៏ពួកអាហារសរសៃនេះយើងបានលើរួចមកហើយថាវាមិនត្រឹមតែធ្វើឲ្យមានសាច់ល្អមានសុខភាពរបស់យើងអាចធ្វើឲ្យទុនអញ្ចឹងកាលណាទុនតែវាងាយស្រួលធ្វើឲ្យយើងបន្តបង់ឬក៏ពេលដែលយើងត្រូវបញ្ចេញការសំណល់តាមពីលិមួកអញ្ចឹងសរសៃផ្ទះរៀនរបស់យើងនឹងមិនចាំបាច់ប្រឹងប្រែងធ្វើការខ្លាំងដើម្បីបញ្ចេញការសំណល់នោះទេព្រោះការសំណល់នោះវាទុនស្រួលពេញតាមដំណើររលូនរបស់វាមកហើយ It's almost like having a brush that runs through the gut and helps to clear toxins and waste. អញ្ចឹងយើងឃើញថាអ្វីដែលយើងប្រើប្រាស់នេះជាផលិតផលដូចជាច្រាសមួយអញ្ចឹងដូចជាយើងមានច្រាសមួយនៅក្នុងផ្ទះពោះវៀនសម្រាប់លាងសម្អាតឬក៏បណ្ដេញជាតិពុលចេញឬក៏សម្រាប់សម្អាតនៅអ្វីដែលជាកាកសំណល់សល់ពីរាងកាយរបស់យើងបានប្រើប្រាស់ហើយ And because Life Fiber contains key ingredients such as psyllium husk and those important prebiotics that I mentioned, it helps to give that intestinal cleaning and keeping your bowels regular. ដោយខ្ញុំបានលើករួចមកហើយគឺថានៅក្នុងជាតិសរសៃ Life Fiber របស់យើងហ្នឹងគឺវាមានជាតិសម្រាប់បណ្ដេញចេញសម្រាប់បង្កើតសាច់ល្អហើយនឹងបណ្ដេញចេញជាតិពុលនឹងកាកសំណល់ណាពួក prebiotic ទេណាអញ្ចឹងគឺវាអាចជួយច្រើនដល់ការលាងសម្អាតប្រព័ន្ធឬក៏ផ្ទះពោះវៀនរបស់យើង Providing an important source
of fiber to really help your gastrointestinal health. អញ្ចឹងនៅក្នុងហ្នឹងវាជាកាលណាយើងញ៉ាំវាបានច្រើនបានល្អត្រឹមត្រូវគឺវាដូចជាប្រភពមួយដែលនាំឲ្យប្រព័ន្ធទូទៅនៃប្រទេសរបស់យើងរបស់យើងនោះគឺត្រូវតែបានមានសុខភាពល្អប្រសើរដែលដូចតែយើងចង់បាន And this is supported by Paraway Plus that is also in the kit, helps to aid in eliminating unwanted toxins and pollutants. អញ្ចឹងអ្វីដែលគេមានទៅយ៉ាងម៉េចការលាងសម្អាតចឹង Paraway Plus ហ្នឹងក៏ជាផលិតផលមួយទៀតដែលជួយគ្រប់គ្រងហើយជួយសម្អាតជាតិពុលនិងអ្វីដែលគេថាជាតិពុលនិងជាតិតុកស៊ីនហើយនិងជាតិពុលដែលវាមានចូលមកពីប្រភពមិនស្អាត and providing a source of important antioxidants which help the gut to cleanse and soothe. អញ្ចឹងនៅក្នុងហ្នឹងបងប្អូនក៏បានដឹងរួចមកហើយវាជួយបំបត្តិជាតិពុលដែលមិនល្អនៅក្នុងរាងកាយរបស់យើងបន្តិចជាតិពុលចេញហើយក៏វាមានរបៀបដូចថាប្រឆាំងអុកស៊ីតកម្មហើយជួយសម្អាតទៅ And this formula is combined with traditionally used ingredients that help to remove unwanted parasites from the gut. អញ្ចឹងវាជួយមែនតើទៅវាជួយតែឥឡូវនៅក្នុងប្រទេសវិញ្ញាណរបស់យើងមានពពួកសត្វល្អនិងសត្វមិនល្អហើយបាទសត្វមិនល្អយើងហៅពួកប៉ារ៉ាស៊ីតហើយពួកប៉ារ៉ាស៊ីតហ្នឹងកាលណាវាមាននៅក្នុងប្រទេសវិញ្ញាណរបស់យើងហ្នឹងអត់ល្អទេអញ្ចឹងវាមានផលិតផលហ្នឹងសម្រាប់យកទៅលាងជាតិពុលលាងអ្វីដែលមិនស្អាតឬក៏ពួកប៉ារ៉ាស៊ីតដែលមិនល្អហ្នឹងក៏បណ្ដឹងទៅបានដែរ And this helps to support your gut health and your immune health by removing those unwanted microorganisms. អញ្ចឹងយើងដឹងហើយថានៅក្នុងរាងកាយរបស់យើងហ្នឹងគឺវាមានអតិសកុមតាមតូចមែនទែនគឺពួកសត្វតូចច្រើនដែលយើងនិយាយថាមានល្អហើយមិនល្អនៅក្នុងប្រទេសវិញ្ញាណរបស់យើងក៏ដូចជានៅក្នុងប្រព័ន្ធភាពស៊ាំទូទៅរបស់យើងអញ្ចឹងដែរ And lastly in the kit is Nature's Tea, which gives that natural assistance to the gut motility and transit. So this is actually the ability of your gut muscles to move this fluid through the gut. អញ្ចឹងយើងត្រូវដឹងថានៅក្នុងឈុតលាងសម្អាតនេះក៏មានផលិតផលមួយទៀតដែរយើងហៅថា Nature Tea បាទនេះថាយើងហៅថាតែធម្មជាតិមិនចឹងណាតែគេហៅឈ្មោះគេទៅ Nature Tea ហ្នឹងគឺជួយមែនតើជាពិសេសជួយទៅដល់សុខភាពប្រព័ន្ធអារ៉ារបស់យើងដូចជាធ្វើឲ្យសាច់ដុំប្រព័ន្ធអារ៉ារបស់យើងហ្នឹងដំណើរការល្អរលូន And this promotes optimal nutrient absorption from the foods that you eat by supporting that extraction and absorption of nutrients by giving that optimal transit time of the food you consume. អញ្ចឹងយើងដឹងហើយថារបបអាហាររបស់យើងគឺយើងញ៉ាំចូលទៅអញ្ចឹងពេលដែលយើងញ៉ាំចូលទៅគឺត្រូវតែមានអាហារដែលមានជីជាតិអញ្ចឹងប្រភេទវិញ្ញាណរបស់យើងកាលណាវាសុខភាពល្អក៏វាស្រូបយកអ្វីដែលយើងញ៉ាំចូលទៅនឹងមានជីជាតិដើម្បីយកទៅចិញ្ចឹមសុខភាពទូទៅចឹងដែរ It can also help to speed up a slow or sluggish gut, which can be a common sign of poor gut health. អញ្ចឹងយើងដឹងថាបើសិនជាអ្វីយើងញ៉ាំចូលទៅឬក៏រាងកាយរបស់យើងស្រូបចូលទៅមិនល្អគឺវាធ្វើឲ្យសុខភាពទូទៅនៃរបស់យើងរបស់យើងមិនល្អចឹងដែរ And this can lower the risk of things such as constipation or bloating that you might feel after having a heavy meal. អញ្ចឹងយើងដូចជានិយាយទៅថាមានច្រើនយ៉ាងបើសិនជាសុខភាពប្រវត្តិរបស់យើងអត់ល្អដោយសារតែវាមានការស្រូបយកតែមិនល្អដូចពីខាងដើមអញ្ចឹងវានាំឲ្យសុខភាពប្រវត្តិរបស់យើងហ្នឹងខ្សោយទៅតាមនឹងអញ្ចឹងបើវាខ្សោយ
ក៏ការបំពេញកាកសំណល់ពេលតែទីបាត់ជុំធំអីទៅក៏វាអាចពីខ្មែរយើងគេហៅថាលិខិតរឹងទល់លិមួកណាអត់ពីចេញត្រូវប្រឹងហើយនឹងតាមអីដបចោលមកមាន And you can also complement these great products with the use of Red Clover Plus and the LDNDT. យើងត្រូវចាំថាយើងមានពួកអរិយDr. Grant, one more time please. You have 2 products, right? Oh, sorry, did I cut out? I was saying you could complement the cleanse program with the use of this Red Clover Plus and the LGNDT. Yeah. Thank you. អញ្ចឹងនៅក្នុងកម្មវិធីដែលយើងមានឈុតផលិតផលសម្រាប់លាងសម្អាតប្រភពពវៀនរបស់យើងហ្នឹងយើងបានឃើញហើយបានលើវិញហើយយើងហៅ Red Clover Plus ហើយនឹង LGNDT. And Red Clover Plus is Unicity's plant-based immune supporting supplement. អញ្ចឹងអ្វីដែលក្រុមហ៊ុន Unicity របស់យើងមាននឹងគឺបន្ថែមគឺសម្រាប់ Red Clover Plus. It actually helps to support your body's immune system responses while also helping to regulate blood and liver health. អញ្ចឹងគឺនៅក្នុងហ្នឹងគឺយើងដឹងថា Red Clover Plus នេះវាមានធ្វើការច្រើនជាពិសេសវាបម្រើមុខងារនៅក្នុងរាងកាយរបស់យើងដូចជាប្រព័ន្ធភាពស៊ាំហើយវាធ្វើឲ្យចរាចរណ៍ឈាមល្អសូម្បីតែសុខភាពខ្លាំងហ្នឹងក៏ត្រូវតែល្អតាមនោះដែរ Because it actually contains a range of very important nutrients and minerals which help to support the maintenance of bones, muscles and your blood vessels. អញ្ចឹងនៅក្នុងហ្នឹងគឺយើងដឹងថាយើងមានសរសៃឈាមយើងមានឆ្អឹងយើងមានសាច់ដុំអញ្ចឹងទាំងអស់សុទ្ធតែបម្រើមុខងាររូបរាងកាយរបស់យើងអញ្ចឹងវាត្រូវការចាំបាច់ពីពួករ៉ែដូចជាពួកអីនៅក្នុងហ្នឹងតែមានក្នុងផលិតផលរបស់យើង So it helps to support your body's immune system responses with this natural formulation. អញ្ចឹងគឺនៅក្នុងហ្នឹងគឺការងាររបស់វាគឺធ្វើឲ្យបលូនបែបធម្មជាតិសម្រាប់បម្រើមុខងារនានារបស់រាងកាយយើងទីពិសេសគឺធ្វើឲ្យប្រព័ន្ធភាពស៊ាំរាងកាយរបស់យើងនឹងមានសុខភាពល្អ And of course it contains red clover, which is an excellent source of immune supporting compounds, and we call these isoflavones. នៅក្នុងនេះគឺយើងហៅមានគេហៅ isoflavone ហ្នឹងគឺល្អសម្រាប់ជួយដល់ប្រព័ន្ធភាពស៊ាំរបស់យើងបន្ថែមជាមួយនឹង Red Clover Plus. And these are plant nutrients that have been shown to be very beneficial to our immune health because plants are actually susceptible to disease as well, and they've developed sophisticated immune systems in response. អញ្ចឹងរោគជាតិដែលយើងមាននេះគឺយើងសម្រាប់បង្កើតផលរបស់យើងនឹងហើយការផ្សំរបស់វានឹងមានច្រើនដែលជាទូទៅសម្ដៅធ្វើឲ្យសុខភាពភាពស៊ាំទាំងមូលរបស់យើងបានល្អប្រសើរ And many of the nutrients found in Red Clover Plus can be used to build a strong immune system because your immune system requires very specific nutrients to support it. ចឹងនៅក្នុងហ្នឹងគឺយើងឃើញថាប្រព័ន្ធភាពស៊ាំរបស់យើងជាទូទៅត្រូវការចាំបាច់ឲ្យមានសុខភាពល្អហើយសុខភាពល្អហ្នឹងគឺយើងដឹងថាចេញពីផលិតផលជំនួយគ្រប់គ្រងរបស់យើងគឺមានមួយដែលយើងកំពុងតែនិយាយគឺ Red Clover Plus. So this great range of botanical sources really helps to support your immune system traditionally. I'm sorry, Dr. Grant, please repeat. So this great range of botanical extracts that are in Red Clover Plus
actually help to traditionally support your immune system. អញ្ចឹងជាទូទៅអ្វីដែលមានជាធាតុផ្សំនៅក្នុងred blood flash ហ្នឹងគឺវាជួយថែទាំថែរក្សាសុខភាពភាពស៊ាំរបស់យើងនឹងឲ្យបានល្អប្រសើរ And of course, another great product from Unicity that helps to boost your immune system is the LG-NDT. អញ្ចឹងមានមួយទៀតដែលជាផលិតផលអស្ចារ្យរបស់ក្រុមហ៊ុន Unicity របស់យើងតែនោះគឺ LG-NDT. And it's actually derived from a Native American herbal recipe that contains these botanicals that help to soothe and nourish the body's gut and lower inflammation in the body. ចឹងអ្វីដែលយើងមាននេះគឺវាមាននៅក្នុងធម្មជាតិដែលគេរដ្ឋអាមេរិកតាំងពីជំនាន់មុននោះគេប្រើប្រាស់គឺយើងហៅថាពួករុក្ខជាតិដែលជាតែ LGND ហ្នឹងយើងហៅថា LGNDT ហ្នឹងគឺតែហ្នឹងគឺវាអាចជួយឲ្យការរលាករបស់យើងហ្នឹងមិនស្ទើរមានឬក៏គ្មានដើម្បីទុកបានតែវាជួយទប់ស្កាត់មិនឲ្យមានការរលាកអីជាដើម And this gives it your liver added support to help in the elimination of wastes and toxins that are in your gut. អញ្ចឹងតែហ្នឹងគឺវាជួយលាងសម្អាតរាងកាយរបស់យើងនឹងឲ្យបានល្អព្រោះអីវាត្រូវការគ្រប់គ្រងទៅដល់សុខភាពស៊ាំរបស់យើងទាំងមូលហើយវាជួយទៅដល់ក្លាមទៀតសុខភាពក្លាមរបស់យើងក៏វាជួយដែរ And this is why there's a great range of products in the Cleanse Pack that really work in synergy to help bring back that optimized gut environment that I talked about. អញ្ចឹងយើងបានទៅជែកគ្នាកន្លងមកនេះគឺយើងចង់និយាយអំពីបរិយាកាសและក៏បរិស្ថានប្រព័ន្ធពពៀនរបស់យើងអញ្ចឹងនៅក្នុងក្រុមហ៊ុនយើងនឹងយើងមានផលិតផលច្រើនដែលបញ្ចូលទៅក្នុងឈុតសម្រាប់សម្អាតឬក៏ថែទាំបរិស្ថានប្រព័ន្ធពពៀនដែលយើងបាននិយាយមកល្ងាចមកទល់ដល់ម៉ោងនេះ Because optimal gut health is very important for all of those other body systems that are associated with it from these important nutrients that we extract from the foods that we eat. អញ្ចឹងអ្វីដែលយើងមានសម្រាប់ធ្វើឲ្យសុខភាពរបស់យើងរបស់យើងបានល្អប្រសើរវាជារឿងសំខាន់ចាំបាច់ដើម្បីធ្វើឲ្យប្រព័ន្ធរាងកាយរបស់យើងទាំងមូលបានល្អប្រសើរអញ្ចឹងអ្វីដែលរលូនល្អប្រសើរនៅក្នុងរាងកាយរបស់យើងគឺវាកើតចេញពីពពួកអាហារបំពន់គ្រប់មុខដែលយើងបានញ៉ាំចូលទៅតាមរយៈអាហារនានាប្រចាំថ្ងៃ And of course, Unicity makes it easy to optimize your fiber intake and those nutrients that you really need to stay in a good state of gut health. អញ្ចឹងនៅក្នុងនេះគឺអ្វីដែលក្រុមហ៊ុន Unicity យើងធ្វើគឺយើងមានពពួក Fiber Unicity អញ្ចឹង Fiber Unicity នឹងធ្វើឲ្យកាពះពោះវៀនរបស់យើងនឹងបានមានសុខភាពល្អប្រសើរជានិច្ច Because it's all about optimizing your fiber intake to benefit your health. អញ្ចឹងដោយសារតែវាជួយបង្កើនប្រសិទ្ធភាពឲ្យយើងទទួលបានជាតិសរសៃច្រើនសម្រាប់សុខភាពប្រព័ន្ធរបស់យើងអញ្ចឹងយើងត្រូវញ៉ាំពពួក fiber ដើម្បីធ្វើឲ្យសុខភាពប្រព័ន្ធរបស់យើងនោះបានល្អប្រសើរដល់កម្រិតអតិបរមា And eating a nutritious and healthy diet that's very high in plant-based foods is important and a good way to reach your fiber intake. But supplements can also be an easy way to reach those important target limits that I mentioned. ចឹងអ្វីដែលយើងចាំបាច់ត្រូវការគឺយើងនាំគ្នាបរិភោគនៅអាហារណាដែលដូចថាវាកើតចេញពីធម្មជាតិពីរុក្ខជាតិយើងអាចមានគ្រឿងផ្សំបន្ថែម
ពីលើនឹងដែរដើម្បីជួយដល់អាហារធម្មជាតិដែលយើងញ៉ាំហ្នឹងទៅឲ្យវាបង្កើនប្រសិទ្ធភាពរបស់វាទៅដល់កម្រិតមួយទៅដល់គោលដៅមួយដែលជាគ្រប់ជាចង់បាន So just to recap, it's about reaching those 25 grams of fiber for women and 38 grams of fiber for men. And supplementation can really make it easy to reach those recommended levels along with a nutritious and healthy diet. អញ្ចឹងអ្វីដែលយើងត្រូវការគឺខ្ញុំសូមរំលឹកឡើងវិញបន្តិចមុននឹងចប់គឺថាយើងត្រូវការ25ក្រាមសម្រាប់ស្ត្រីក្នុងមួយថ្ងៃហើយសម្រាប់បុរសក្នុងមួយថ្ងៃត្រូវការ38ក្រាមអញ្ចឹងបន្ថែមទៅលើចំណីអាហារដែលយើងបានញ៉ាំក្នុងរបបអាហារប្រចាំថ្ងៃរបស់យើងគឺជាចំណីអាហារដែលប្រកបដោយជីវជាតិ Because gut health is such an important aspect of your metabolic health and your immune health goals. អញ្ចឹងអ្វីដែលយើងចង់បានគោលដៅធំបំផុតនៃពួកយើងគ្រប់គ្នាគឺយើងចង់បានឲ្យសុខភាពល្អហ្នឹងបណ្ដាលមកពីអីបណ្ដាលមកពីសុខភាពមានក៏ល្អចំណីអាហារដែលយើងញ៉ាំចូលទៅក៏ត្រូវរឿងធ្វើឲ្យសុខភាពនៃការនៃរបស់យើងបានល្អអញ្ចឹងបើអ្វីល្អត្រឹមត្រូវហើយគោលដៅដ៏ធំរបស់យើងសម្រាប់សុខភាពរបស់យើង And the Unicity Cleanse is a great way to start that journey of metabolic health and that optimal gut health that we all need. អញ្ចឹងយើងចង់បានថាអ្វីដែលជាហៅថាឈុតសម្អាតកាពះពោះវៀនរបស់ក្រុមហ៊ុន Unicity របស់យើងហ្នឹងគឺធ្វើដំណើរឲ្យបានរលូនអញ្ចឹងកាលណាឈុតរបស់ Unicity ធ្វើដំណើរបានរលូនអ្វីដែលវាអាចស្អំហើយគឺសុខភាពទូទៅនៃកាពះរបស់យើងក៏តការដែរ So continue to choose Unicity, which are really the leaders in metabolic health products, to activate